មកស៊ីមកស៊ីមកស៊ីបាទសួស្តីសួស្តីសួស្តីថ្ងៃនេះមកបង្ហាញរឿងរបស់ស្អាតអូស្អាតអឺនេះឈ្មោះវាអរេអរេអរេឥឡូវកំពុងតែរៀបចំមួយអឺពីរឥឡូវពណ៌នេះមិនទាន់មានអតិថិជនមានចិត្តស្នេហានៅឡើយទេនេះតាហ៊ានតាហ៊ានស្នេហាមកយកឲ្យហើយ ពូពូតាហ៊ានចូលចិត្តម៉ូតូធំធំកាចកាចតែម្ដងអត់យល់គាត់ចូលចិត្តប្រហោះហ៎អានេះអឺកម្រិត120គីឡូដី1ម៉ោងហើយបល់240គីឡូដីប៉ុន្តែអត់ទាន់មានអគុយទេទិញក៏អូងចាំសប្តាហ៍ក្រោយមកដល់ស្តុកអគុយធំមកដល់ហ្នឹងហើយអានេះរៀងសម្រាប់គ្រួសារកម្រិត100គីឡូជាងក៏បានក្រោម100គីឡូក៏បានធូរថ្លៃលើ100គីឡូអាហ្នឹងក្បែរ2000អូស្អាតនេះលេងស្រាប់នេះប្រុសស្អាតយ៉ាទីបាទដាច់ស្តុកសាហាវតែម្ដងបាទអានេះ GS 70លបឿនបាន65បោលបាន130គីឡូដីអាគុយលេខ1តែម្ដងនេះ MCM ទិញយកទៅខកទិញយកទៅមិនខកបំណងទេ GS 70វ៉ានេះលបឿនស៊ីលុយណាអឺមូលហោះហោះកុំព្យូទ័រ100ជាង Oh my god លឿនពេកហានិភ័យតែនេះកំពុងរៀបចំចាប់ធុងឲ្យហើយម៉ូតូអតិថិជនទេហ្នឹងហើយទៀតអតិថិជនយកទៅផ្ទះអតិថិជនហើយបាទបងបងមានសំណួរអីឬក៏ចាប់អារម្មណ៍ចង់បានកម្រិតតម្លៃបានអាចសាកសួរបាននេះបងរៀបចំធុងកប៉ៅខុសសងខាងហើយដាក់ធុងវិខយសម្រាប់ដាក់ AY1 អញ្ចឹងណា still style កម្ពុជាដើរលេងតាមខេត្តទៅលេងប្រាសាទសៀមរាបអីចឹង2000ជាង2000ជាងតម្លៃសមរម្យបំផុតហើយអាគុយ125ទិញអាគុយអស់1400កន្លះហើយសបម៉ូតូប៉ុន្មានដែរហើយលក់មក2000ជាងវាធូរថ្លៃបាទនេះ1 2 3ហើយម៉ូតផ្សេងទៀតក៏មានដែរស្នេហាបែបពេញពេញក៏បានបែបស្រុកស្រែតាមស្រុកភូមិក៏បានហ្នឹងហើយហើយបើក្រហមឆាតឆាយនេះអឺពេលមិនទាន់មានម៉ូតូតដើមគ្នាទិញដល់ពេលមានម៉ូតូហើយស្ងាត់ឈឹង concept របស់វាគឺវិលជុំអានេះម៉ូតដឹកកក៏បានដឹកស្វ័យក៏បានដឹកគ្រួសារក៏បានមមមតាន់តាន់ដាក់គ្នា5នាក់ពីលើហ្នឹងក៏បានដែរតានីមមតាន់ល្អហើយអាគុយ140គីឡូដីពេញសាច់តែម្ដងអាគុយវិលជុំអានេះថាពីរគ្រាប់នៅក្នុងខ្លួនវាហ្នឹងអមួយតម្លាក់ចោលសាកមួយទៀតវិលជុំវិលកង់បន្តទៀតបានអាហ្នឹងណារៀងដូច Bentley ម៉ូតូសាំងហើយមមតំដឹកក 3B ធ្វើងើយម៉ូតូសាបក្រហមនេះបើជិះម្នាក់ឯងរៀងរឹងបន្តិចព្រោះថាយើងគាត់តែទិញយកទៅជិះធម្មតាដូរបូមចេញឲ្យទុនទុនទៅព្រោះខាងក្រោយនោះប្រើបូមដល់មកគូអាហ្នឹងអារៀងដូច Bentley Bentley ម៉ូតូសាំងរបស់ជប៉ុននោះហ្នឹងហើយនេះបោវា2ហ្នឹងហើយអាម៉ូទ័រវានេះគឺសម្រាប់ដាក់ដឹកអីអីធ្ងន់ធ្ងរហ្នឹងគឺ MZM ហ្មងធន់ជាមួយការជិះ140គីឡូដីមាន2អាគុយក្នុងហ្នឹងកែវាហ្នឹងបាទមកគ្រាប់មកគ្រាប់70គីឡូពីរគ្រាប់140អាគុយវាតូចល្មមតែម្ដងចឹងអ្នកដែលចង់បានយកទៅរ៉ូស៊ីដឹកអីវ៉ាន់ឬក៏រ៉ូស៊ីដឹកនិយាយទៅឲ្យកូនចៅជិះហ្នឹងអាហ្នឹងល្អ1 2ងាយងាយមកព្រឹកដល់ម៉ោង1អស់មួយគ្រាប់មកម៉ោង1លោតដល់ម៉ោង9យប់អស់មួយគ្រាប់អញ្ចឹងអ្នកដឹកម្ហូបក៏បានអ្នករលុយអឺសម្រាប់ ឲ្យកូនចៅជិះវិលកង់ដឹកឲ្យវ៉ែវ៉ាន់ឲ្យភ្ញៀវក៏បានអានឹងណែនាំពី CVV សម្រាប់អ្នកក្រុមហ៊ុនឬក៏អ្នកដែលរកស៊ីខាងវិលកង់អានឹងត្រូវហើយអ្នកដែលថាចង់បានម៉ូតូមួយមួមមដឹកគ្រួសារកូននៃជិះវាមិនងាយខូចមើលអាហ្នឹងក៏បានដែរ1889តាក់តងមកមានតម្លៃពិសេសក្រោមនឹងទៅទៀត1889មានតម្លៃពិសេសចរចាទៅទៀត OK តាមមុនទៅតាមគ្នាណាខ្លះអ្នកប្រើអត់សូវយល់ពី spec វាអត់សូវពិចារណាទេអាហ្នឹងប៉ុន្តែយកទៅភាពមមចុះខេតអីបាន140យើងគិតថាត្រឹមព្រៃវែងកំពង់ចាមអីលើកដៃមួយជាងណាវាមិនអស់ទេតាមក្រុងកំពង់ចាម110 120គីឡូនោះសល់ភ្លើងទៀតបើវាបានកុងទ័រ70ដែរអែមសែមល្មមល្មមបាទអីចំពោះ concept ម៉ូតូសាំងនេះអានេះម៉ូតូសាំង concept ម៉ូតូសាំងរៀងដោយម៉ូតូសាំងកុំច្រឡំឆានមកសួរម៉ូតូសាំងទៅអង្គុយអានេះខ្ញុំលក់តាំងពីមិនទាន់ស្គាល់រហូតដល់ឥឡូវគេ viral គេស្គាល់ច្រើនហើយអានេះមកខាងខ្ញុំមានច្រើន spec ណាស់រត់ទៅតាមលុយរបស់បងប្អូនហ្នឹងចង់1000ជាងមួយញ៉េបក៏បានអឺលោតដល់2000ជាងក៏បានវាតាមរែងដែលយើងចង់បានណាអានេះរៀងដោយអា Yamaha Filano លបឿនកុងទ័រ70អាគុយលីជុំហើយតានីឲ្យ2ឆ្នាំតម្លៃមានចាប់ពី1250រហូតដល់2000ជាង1250 70គីឡូដីកក់យកមុនបានមុនកក់បានក្រោយបានក្រោយហើយងាយងាយទេបើកសោជិះបើកសោជិះទៅជិះមួយថ្ងៃសាមួយថ្ងៃបន្តអង្គុយហេតុអីពេលបងប្អូនជិះទៅសោភ្លើងយើងយប់ឡើងសាកចោលរំឡើង100%ពេញមកឯងចង់តាណាក៏បានភ្នំពេញភ្នំពេញភ្នំពេញហើយមកក្របរបស់វាវាចាយភ្លើងចាប់ពី2គីឡូឡើងទៅវា1400វា70គីឡូដីអញ្ចឹងអ្នកប្រើគួរពិចារណាសាកម៉ូតូសាំងអែម៉ូតូអគុយម៉ូតូសាំងឥឡូវវាចាយលុយខ្ពស់ហើយដល់ហើយប៉ុន្តែទីផ្សារលក់ចេញវាទៅតាម model ដែរទេអគ្គិសនីក៏លក់ចេញបានដែរខាត់អ្នកសាច់ដែរបើអ្នកដែលទិញពីខាងខ្ញុំលក់ចេញវិញបានទិញពីខាងគេយកមកលក់ខាងខ្ញុំក៏បានដែរចរចាគ្នាតម្លៃសមរម្យអូកាប់ដៅប្រើយកម៉ូតូថ្មីអានេះ start ចាប់ពី1250ឡើងអាគុយជុំអានេះចាប់ពី1800ចរចាអានេះម៉ូតូភ្ញៀវទេអានេះក៏ដូចគ្នា1250ហ្នឹងពណ៌ខ្មៅរៀងដូច Yamaha Filano រសជាតិភ្នំពេញក៏បានខេត្តក៏បានមានលុយដាក់កម្រិតនោះទៅហើយចំពោះអាក្រោយនេះម៉ូតូជាងម៉ូទ័រ3000វ៉ាត់ EM 100ស្រាប់រសជាតិកុងទ័រ8ក៏បាន9ក៏បានក៏លក់ដែរត្រូវការមកយកទៅតម្លៃ start ចាប់ពី1450ឡើងមកតាមកម្លាំងអាគុយបងប្អូនចង់បានតានីឲ្យ2ឆ្នាំអាគុយនេះចូលមកវានេះអានេះម៉ូតូភ្ញៀវទេគាត់កក់យកហើយដល់ម៉ោងគាត់ទៅយកទៅបាត់ដល់លើហើយអានេះបោកុងទ័រ120 240គីឡូដីអានេះក៏ដូចគ្នាកម្លាំងប៉ុនគ្នាទេបងរៀបចំធំអានេះអត់ទាន់មានអ្នកស្នេហាទេដល់ម៉ោងតិចទៅបាត់លើហើយបើ GS នៅសល់តែមួយគ្រាប់ទេអ្នកណាត្រូវការមកយកឲ្យហើយស្តុកមានតែមួយនឹងទេដដើមគ្នាជាមួយក្រុមហ៊ុនដដើមជាមួយខ្ញុំហ្នឹងហើយអានេះ1850គុយ45ហ្នឹងហើយលេងគ្រឿងស្រាប់ស្រាប់ modify ស្រាប់ក្តាប់ក្រោយមុខក្រោយលេងគ្រឿងមកឆ្ងាញ់ហើយហ្នឹងហើយហើយ Honda Icon យើងនៅសល់មួយគ្រាប់ហ្នឹងអ្នកណាយើងអឺពេលខ្លះចូលចិត្តដដើមឃ្លាភ្ញៀវ ហ្នឹងហើយមិនបាច់ដដើមគ្នាមកយកទៅ1250យកមក CVV សិតតាសេរីលីចុមមកគុយស្ងួតថែមឲ្យតែម្ដងខ្ជិលគិតច្រើនហ្នឹងហើយនេះឥឡូវយើងមកមើលយ៉ាឌីនេះក្រុមហ៊ុនលក់1000ជាងតិចតួចគុយស្ងួត20អំពែហ្នឹងមក CVV ទៅអឺដាក់គុយស្ងួតឲ្យថែមលីចូលមក33អំពែទៀតអញ្ចឹងមិនបាច់ឈឺក្បាលវិលមុខអីទេព្រោះទាំងពីរឈុតហ្នឹងទៅ20បូក33វាឡើង55អំពែតម្លៃ1450មានលុយមកយកទៅបងរំលោះក៏បានទិញដាច់ក៏បានដែរតាមទឹកដៃតាមបេះដូងអីទេហ្នឹងហើយអ្នកពេញសិក្សាបានដូចគ្នាអ្នកខេត្តក៏សិក្សាបានដែរខេត្តបាត់ដំបងតាកែវកំពង់ស្ពឺខេត្តកណ្ដាលជុំវិញពេញ60គីឡូគឺសិក្សាបានហ្នឹងហើយញ៉ាពណ៌សំងនេះរសជាតិតែម្ដងអាយ៉ាំហា Filano នេះ1250គុយ30បើលើនឹងទៀតថែមលុយទៅទៀតទៅបើចាំមានតម្រូវការមក CVV អានេះក៏លក់ដែរនេះ350តង់3មកទឹកតាតាយាយយាយត្រូវការមកយកឲ្យហើយពួកអាហ្នឹងគេលក់500ជាងក្រុមហ៊ុនអាណាដែលចង់បានធូធូថោកថោកមកនេះមកនេះមកទឹកនេះនៅស្អាតភ្លឹងអត់មានដែរជីត្រង់ដល់ហើយបាកន្លះខ្ចៅខ្យងនៅស្អាតភ្លឹងហ្មងបាទអញ្ចឹងមិនចង់ចំណាយលុយច្រើនមកទឹកនេះ350កង់3ប្រូឡាឡាលបំបាយយេនេះកម្រិតពេញក៏បានខេតក៏បានដែរតម្លៃ start ចាប់ពី1450ឡើងលីជុំចឹងមានទឹកដៃមានអារម្មណ៍មកយកទៅបាទកុំព្យូទ័រ70បោមានចាប់ពី70គីឡូរហូតដល់180គីឡូទៅតាមតម្រូវការទឹកលុយរបស់បងប្អូនឡាឡាលបំបាយយេពណ៌ក្រហមឆាតឆាយនេះបាទចំពោះអាទឹកបិញនេះអឺក៏លក់ដែរប្រម៉ូសិនពិសេសអ្នកណាឃើញហើយមានលុយធ្វើ1050យកបានអគុយ30ពាព្រោះខ្ញុំមិនដែលលក់ទេអគុយ30ពាហើយ1050នេះមានតែ concept អគុយស្ងួតទេអានេះលក់ឲ្យបងប្អូនយកទៅប្រើទេលក់ចែកឲ្យជី1050ដុល្លារអគុយ33ពាលីជុំអានេះឲ្យ2ឆ្នាំអានេះមួយហើយនឹងអាចុងនៅពណ៌ទឹកប្រាក់នេះមួយមួយទៀតមានលុយមកយកទៅ2គ្រាប់ក្នុង1050ពីពូយ៉ាឌីតេ35នេះ1450ទិញបានសំណុំស៊ីនអគុយស្ងួតហើយថែមអគុយលីជុំ33អំពែឲ្យមកគ្រាប់ពីលើទៅទៀតអញ្ចឹងគិតគូមើលទៅមិនមែនលក់តម្លាក់តម្លៃទេបើថាឡើងស្ពេចឲ្យបងប្អូនយកទៅប្រើហ្មងស្ទើស្ទើស្ទើថែមកម្លាំងឲ្យបដ ாய் ទៅហ្នឹងហើយបើអគុយស្គួតជប់តាណាក៏ដោះបោះចោលសល់លីចូលមកយើងប្រើមកសបាយគិតគូមើលវាចំណេញអត់ដល់ហើយអាហ្នឹងប្រម៉ូសិនមានប្រហែលឈុតណា3គ្រាប់យ៉ាឌីតេ35អាប្រូស្អាត SE នោះ2គ្រាប់1050អគុយ30ឥឡូវនិយាយមួយទៀតចុះបើណាគេស្ដាប់ឮគិតគូតាមហ្នឹងទៅនេះស៊ីនមកវាមានអគុយស្ងួតអានេះ SE ហ្នឹង22ដូចយ៉ាឌីតេ35ដែរទេហ្នឹងហើយអាហ្នឹងខ្ញុំថែមអាគុយស្ងួតហើយថែមលីចូលមកឲ្យនឹង33អំពែហ្នឹងដូចគ្នា1050មាន2គ្រាប់ត្រូវការមកយកទៅខាន់ចប់ចឹងប្រម៉ូសិនបាក់ចកេះងាប់ចោលហ្នឹងហើយតម្លាក់តម្លៃថែមគ្រឿងឲ្យទៀតទេដល់កតែហ្មងចាំមានតម្រូវការមក CVV អើត្រូវអារម្មណ៍លក់ចេញអស់ចែកឲ្យបងប្អូនជិះតែបងប្អូនចង់បានមិនដែលស្ទើរលុយចង់រំលោះរំលោះបានអូខេហ្នឹងហើយកម្រិតចាប់ពី70គីឡូដល់180កម្រិតពី70គីឡូដល់140គីឡូនេះម៉ូតូភ្ញៀវ70 180 120ដល់180អេ240ច្រឡំ120ដល់240 130គីឡូដី 120 240គីឡូដី70ដល់200គីឡូដី60គីឡូដីOK ចឹងមានតម្រូវការមក CV EV វាយដូរបងរំលោះទិញដាច់តាមមโนសញ្ចេតនាតាមទឹកលុយបងប្អូនឥឡូវយើងមើលបោស្អាត2ទៀត3អានេះរសជាតិម៉ូទ័រមួយជាហៀងជីអត់អលាក់អលាក់ដែរវាទុនបើបើវាជីទៅសឹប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 អត់អុកឈឺគូតអានេះ start ចាប់ពី1800ឡើង1850កុយ45មកមុនបានមុនមកក្រោយអត់មានម៉ូតូកម្លាំងរត់បាន80អាគុយលីជុំធានាជូន2ឆ្នាំហើយបើអាណាយូនេះអត់មានតម្លៃពិសេសអីទេអាហ្នឹង1750ដុល្លាររសជាតិទំនើបអត់មានអែបទេប៉ុន្តែនៅតែហាប់ណែនរសជាតិគុណភាព NIU គុណភាព global សាច់ជ័របាទលបឿន89អបហមនោះមើលឲ្យហើយដល់បងប្អូនមើលឲ្យហើយមករឿងទៀតផលស្អាត Joy 4 Joy 4នេះលក់តម្លៃពិសេសឲ្យសិនមកវាគុយលីគុយស្ងួតទិញទៅថែមលីចូលមកមួយទៀត1250ដុល្លារតែបតន1250ដុល្លារអាគុយស្ងួតបូកនឹងលីចូលមកគ្រាប់ទៀត33អំពែចឹងអ្នកណាមកមុនបានមុនមកក្រោយបានក្រោយមាន2គ្រាប់ក្នុងស្តុកអឺកាប់ដៅអាយ៉ាស់យាយអស់ហើយត្រូវការមកយកទៅបើថាមិនទាន់ត្រូវការគិតគូរសិនណារំលោះវាយដូរទិញដាច់បានដូចគ្នារំលោះវាយដូរទិញដាច់បានដូចគ្នាអានោះអត់មានរំលោះទេអានោះមានរំលោះប៉ុន្តែវាយដូរអត់ទាន់បានទេវាយដូរបងប្អូននឹងធ្លាក់ឈាមអីថ្លៃចំណេញបាន90រៀលយកទៅអីផឹកកាហ្វេមួយកែវពីរកែវបីកែវដាច់ខ្ជិល OK ចឹងបែបកើកើបែប global បែបជប៉ុនក៏បានមក CV វាមានគ្រប់ម៉ូតគ្រប់មករៀងរើតើតែស្អាតបានយកមកបើថាមិនស្អាតអត់យកហើយអត់ស្អាតវាអត់ស្រឡាញ់អ្នកលក់អត់ស្រឡាញ់ដល់ពេលអត់ស្រឡាញ់អត់យកមកបាទចឹងរសជាតិលីចុំបងប្អូនដឹងហើយអាគុយលីចុំគឺគុណភាពជាមួយការប្រើការទៀបបំផុត5ឆ្នាំបាទយើងបោះវាចោលបាទគុយស្ងួតវាយខ្ពស់បំផុតថា2ឆ្នាំប៉ុន្តែសភាពការប្រើជាក់ស្ដែងមកដល់ឥឡូវអ្នកខ្លះប្រើ8ខែអ្នកខ្លះក៏ប្រើមួយឆ្នាំអ្នកថែដែរបានមួយឆ្នាំកន្លះអីចឹងទៅចឹងគាត់ឲ្យឲ្យប្រាប់អញ្ចឹងចង់បានលាយគ្នាក៏បានចង់បានសុតសុតក៏បានតាមលទ្ធភាពទេរំលោះបែបភ្នំពេញក៏បានជុំវិញភ្នំពេញ60គីឡូអ្នកបាត់ដំបងក៏គេ open ដែរឥឡូវចង់ចង់បានបែបណាក៏បានដែរមក CVV ហើយក៏មានលក់អាគុយដែរចង់បានអាគុយម៉ូតូកញ្ចាស់កញ្ចាស់ដែលវិលកង់លែងចង់ទៅមុខមក CVV មានតម្លៃអាគុយពិសេសឲ្យមាន30 45 60 OK ចឹងមានជូនប៉ុណ្ណឹងបើមានចំណាប់អារម្មណ៍chat មក Telegram បើថា Facebook បាទឆ្លើយឆ្លងគ្នាបន្តិច Facebook ចូលចិត្តតានាមកសារផ្ទុះតានារបស់យកចឹងណាOK bye bye.